Today I have the 10 sentences for teachings for you that this sentence we can use every day បើខ្ញុំថ្ងៃនេះខ្ញុំមាន10ប្រយោគដែលខ្ញុំចង់លើកយកបទរៀនហើយខ្ញុំមានថាប្រយោគនីមួយៗអាចនឹងប្រើប្រាស់ប្រចាំថ្ងៃសម្រាប់បងប្អូនគ្នាអញ្ចឹងណាអញ្ចឹងប្រយោគទី1គេថា we live in a big city we live in a big city បើថាពួកយើងរស់នៅក្នុងទីក្រុងដ៏ធំមួយ we live in a big city ពួកយើងរស់នៅក្នុងទីក្រុងដ៏ធំមួយ The sun rise in the earth បាទព្រះអាទិត្យរានៅទិសខាងកើតបាទ The sun rise in the earth ព្រះអាទិត្យរានៅទិសខាងកើត The sun rise in the earth ព្រះអាទិត្យរានៅទិសខាងកើត My mother cooks delicious food ម្ដាយរបស់ខ្ញុំចម្អិនម្ហូបឆ្ងាញ់បាទ My mother cooks delicious food បើថាម្ដាយរបស់ខ្ញុំនឹងចម្អិនម្ហូបបានឆ្ងាញ់ណាស់បាទ I eat breakfast every morning ខ្ញុំញ៉ាំអាហារពេលព្រឹកជារៀងរាល់ព្រឹកបាទ I eat breakfast every morning ខ្ញុំញ៉ាំអាហារពេលព្រឹកជារៀងរាល់ព្រឹក She goes to school by bus បាទនាងទៅសាលាដោយឡានក្រុង She goes to school by bus នាងទៅសាលាដោយឡានក្រុងបាទ She goes to school by bus នាងទៅសាលាដោយឡានក្រុង They play football on Sundays ពួកគេលេងបាល់ទាត់នៅថ្ងៃអាទិត្យ They play football on Sundays ទៅពេល Sunday ថ្ងៃថ្ងៃគឺរាល់ថ្ងៃអាទិត្យ They play football on Sundays ពួកគេលេងបាល់ទាត់ជារៀងរាល់ថ្ងៃអាទិត្យ He reads books every night គាត់អានសៀវភៅនឹងជារៀងរាល់យប់បាទ He reads books every night គាត់អានសៀវភៅនឹងរៀងរាល់យប់ Cat like milk បាទ Cat like milk មានឆ្មាចូលចិត្តទឹកដោះគោ Cat like milk ឆ្មាចូលចិត្តទឹកដោះគោ You speak English well អ្នកនិយាយភាសាអង់គ្លេសបានល្អ You speak English well អ្នកនិយាយភាសាអង់គ្លេសបានល្អ It rain a lot in July នៅខែកញ្ញាវាភ្លៀងធ្លាក់ច្រើនមែនទែន It rain a lot in July នៅក្នុងខែកញ្ញាហ្នឹងវាភ្លៀងច្រើនមែនទែននេះគឺជា clear ដែលគេប្រើជាប្រចាំថ្ងៃខ្ញុំសូមបញ្ជាក់ម្ដងទៀត We live in a big city មានថាយើងរស់នៅក្នុងទីក្រុងដ៏ធំមួយ We live in a big city យើងរស់នៅក្នុងទីក្រុងដ៏ធំមួយ The sun rise in the earth ព្រះអាទិត្យរះនៅទិសខាងកើត The sun rise in the earth ព្រះអាទិត្យរះនៅទិសខាងកើត My mother cooks delicious food ថាម្ដាយរបស់ខ្ញុំចម្អិនម្ហូបបានឆ្ងាញ់ My mother cooks delicious food ថាម្ដាយរបស់ខ្ញុំចម្អិនម្ហូបបានឆ្ងាញ់ I eat breakfast every morning ខ្ញុំញ៉ាំអាហារពេលព្រឹកជារៀងរាល់ថ្ងៃ I eat breakfast every morning ខ្ញុំញ៉ាំអាហារពេលព្រឹកជារៀងរាល់ព្រឹកសំទោស I eat breakfast every morning ថាខ្ញុំញ៉ាំអាហារពេលព្រឹកជារៀងរាល់ព្រឹកបាទជារៀងរាល់ព្រឹកខ្ញុំញ៉ាំអាហារពេលព្រឹក I eat breakfast every morning ជារៀងរាល់ព្រឹកខ្ញុំញ៉ាំអាហារពេលព្រឹក She goes to school by bus ថានាងទៅសាលាដោយឡានក្រុង She goes to school by bus ថានាងទៅសាលាដោយឡានក្រុងបាទ She goes to school by bus នាងទៅសាលាដោយជិះឡានក្រុង They play football on Sundays They play football on Sundays ពួកគេលេងបាល់ទាត់នឹងជារៀងរាល់ថ្ងៃអាទិត្យ They play football on Sundays ពួកគេលេងបាល់ទាត់ជារៀងរាល់ថ្ងៃអាទិត្យ He reads books every night គាត់អានសៀវភៅជារៀងរាល់យប់ He read books every night គាត់អានសៀវភៅជារៀងរាល់យប់ He read books every night គាត់អានសៀវភៅជារៀងរាល់យប់ Cat like milk ឆ្មាចូលចិត្តទឹកដោះគោ Cat like milk ឆ្មាចូលចិត្តទឹកដោះគោ Cat like milk ថាឆ្មាចូលចិត្តទឹកដោះគោ You speak English well អ្នកនិយាយភាសាអង់គ្លេសបានល្អ You speak English well អ្នកនិយាយភាសាអង់គ្លេសបានល្អ You speak English well អ្នកនិយាយភាសាអង់គ្លេសបានល្អ It rain a lot in July វានៅក្នុងខែកក្តៅភ្លៀងច្រើនមែនទែន It rains a lot in July នៅខែកក្តៅនឹងភ្លៀងធ្លាក់ច្រើនមែនទែន It rain a lot in July នៅក្នុងខែកក្តៅភ្លៀងធ្លាក់ច្រើនមែនទែនអូខេខ្ញុំសូមអាន clear ទាំងអស់នឹងម្ដងទៀត We live in a big city យើងរស់នៅក្នុងទីក្រុងដ៏ធំមួយបាទ We live in a big city យើងរស់នៅក្នុងទីក្រុងដ៏ធំមួយ The sun rise in the earth ព្រះអាទិត្យរះនៅទិសខាងកើត The sun rise in the earth ព្រះអាទិត្យរះនៅទិសខាងកើត My mother cooks delicious food ម្ដាយរបស់ខ្ញុំចម្អិនម្ហូបឆ្ងាញ់បាទ My mother cooks delicious food ម្ដាយរបស់ខ្ញុំចម្អិនម្ហូបឆ្ងាញ់
I eat breakfast every morning ខ្ញុំញ៉ាំអាហារពេលព្រឹកជារៀងរាល់ព្រឹក I eat breakfast every morning ខ្ញុំញ៉ាំអាហារពេលព្រឹកជារៀងរាល់ព្រឹកឬក៏ជារៀងរាល់ព្រឹកខ្ញុំញ៉ាំអាហារពេលព្រឹកក៏បានដូចគ្នា She goes to school by bus នាងទៅសាលាដោយជិះឡានក្រុងបាទ She goes to school by bus នាងទៅសាលាដោយជិះឡានក្រុងឬក៏នាងទៅសាលាដោយឡានក្រុង They play football on Sundays ពួកគេលេងបាល់ទាត់ជារៀងរាល់ថ្ងៃអាទិត្យ They play football on Sundays ពួកគេលេងបាល់ទាត់នៅថ្ងៃជារៀងរាល់ថ្ងៃអាទិត្យ He read books every night គាត់អានសៀវភៅជារៀងរាល់យប់បាទ He read books every night គាត់អានសៀវភៅជារៀងរាល់យប់ Cat like milk បាទឆ្មាចូលចិត្តទៅដល់គោ Cat like milk ឆ្មាចូលចិត្តទៅដល់គោ You speak English well អ្នកនិយាយភាសាអង់គ្លេសបានល្អ You speak English well អ្នកនិយាយភាសាអង់គ្លេសបានល្អ It rained a lot in July បាទ It rained a lot in July ក្នុងខែកក្តៅភ្លៀងធ្លាក់ច្រើនមែនទែន It rained a lot in July ក្នុងខែកក្តៅភ្លៀងធ្លាក់ច្រើនមែនទែន